យើងប្រើគំនិតរបស់យើងគិតទៅចំពោះពាក្យដែលសិស្សបានសួរធ្វើយើងយល់ឃើញថាសំណួរនេះគឺសាសចង់ដឹងពីលទ្ធផលរបស់ផងខ្លួនដែលដើរជាមួយនឹងព្រះទាំង12នាក់ដើរជាមួយនឹងព្រះអង្គចង់ដឹងថាណាមួយដែលខ្លួនបើជាគេដែលបានចូលទៅក្នុងនគរព្រះបើសិនយើងយកមកគិតហើយវិញ្ញាណពិចារណាពីសំណួរដែលបានសួរទៅចំពោះព្រះម្ចាស់ដូច្នេះប្រសិនមួយអួតខ្លួនថាខ្ញុំស្រឡាញ់ព្រះអង្គជាងគេខ្ញុំបម្រើព្រះអង្គជាងគេខ្ញុំនៅចិត្តព្រះអង្គជាងគេខ្ញុំជួយកិច្ចការងារព្រះអង្គម្ចាស់ជាងគេបើតោះថាសួរគេថាខ្ញុំគ្រាន់បើជាងអ្នកផ្សេងទៀតដូច្នេះសោះទាំងអស់នេះបានប្រជុំសួរគ្នាទៅវិញទៅមករោគចម្លាយមិនបានបានសួរទៅចំពោះព្រះចង់ដឹងថាហេតុការពិតតើអ្នកណាមួយដែលប្រសើរជាងគេដែលបានធំជាងគេនៅក្នុងនគរព្រះតើអ្នកនោះត្រូវធ្វើយ៉ាងដូចម្ដេចត្រូវធ្វើយ៉ាងណាមែនទេបងប្អូនណាអ្នកដែលដើរតាមព្រះអង្គមានគំនិតដូចនោះឯងចង់ដឹងព្រះបានឆ្លើយប្រាប់ពីសេចក្តីពិតព្រះអង្គឆ្លើយព្រះអង្គប្រាប់ប៉ុន្តែចម្លើយនៃព្រះព្រះអង្គម្ចាស់មិនបានឆ្លើយប្រាប់ឲ្យចង់ទៅតាមការដែលសួរនោះទេគឺព្រះអង្គម្ចាស់ច្រើនតែយករូបភាពមកធ្វើជាចម្លើយព្រោះអីពីព្រោះរូបភាពជាជំនួយមួយសម្រាប់ឲ្យយើងបានគិតពិចារណាឲ្យយើងបានចាំបានយូរអ្វីដែលយើងឃើញវាយើងចាំបានយូរចាំហើយព្រះម្ចាស់ត្រូវយករូបភាពមួយមកបង្ហាញដល់សិស្សដែលអង្គុយជុំគ្នាហើយបានសួរទៅដល់ព្រះអង្គព្រះម្ចាស់ធ្វើដូចម្ដេចនៅក្នុងបទគម្ពីរបាននិយាយថាតែទ្រង់ហៅកូនក្មេងតូចមួយមកដាក់នៅកណ្ដាលពួកគេរួចមានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នករាល់គ្នាមិនផ្លាស់គំនិតហើយត្រឡប់ដូចជាកូនតូចនេះនោះនឹងចូលទៅក្នុងនគរឋានសួគ៌ពុំបានឡើយព្រះម្ចាស់ឆ្លើយប្រាប់ប៉ុន្តែចម្លើយព្រះខ្លាយទៅជាសំណួរទៅដល់ពួកសិស្សទាំងអស់នោះវិញបងប្អូនពិចារណាព្រះឆ្លើយប៉ុន្តែចម្លើយព្រះអង្គជាសំណួរទៅដល់ពួកសិស្សទាំង12នាក់ដែលបានអង្គុយហើយសួរទៅដល់ព្រះអង្គអស្ចារ្យមែនទេហេតុអីព្រះម្ចាស់ចង់ឲ្យសិស្សទាំងអស់នោះចេះគិតពិចារណាចំពោះជីវិតដែលយើងរស់នៅក្នុងលោកីនេះព្រោះអីពីព្រោះមនុស្សដែលកើតមកក្នុងលោកីនេះមានសេចក្តីលំអៀងក្រោយពីបាបបញ្ចូលមកក្នុងលោកីមេបាបដែលយើងហៅថាជាមេកំភួតគឺវាចូលចិត្តលើកតម្កើងខ្លួនដូច្នេះអ្នកដែលកើតមកក្នុងលោកីនេះគឺមានលក្ខណៈឆ្ពោះទៅរកភាពមួយឯងគឺយើងគិតថាក្រណ្ដាខ្ញុំក្រណ្ដាជាអ្នកនេះខ្ញុំក្រណ្ដាជាអ្នកនោះបងចាស់ចង់ប្រាប់ចង់ប្រាប់ថាបើអ្នករាល់គ្នាមិនផ្លាស់គំនិតឲ្យត្រឡប់ដូចជាកូនតូចនេះនោះនឹងចូលទៅក្នុងនគរឋានសួគ៌ពុំបានឡើយបងប្អូនណាស
ិស្សទាំងអស់នោះគិតថាបានធ្វើបានចូលទៅឋានសួគ៌ចង់ធ្វើធំប៉ុន្តែការដែលធ្វើធំនោះមានប្រយោជន៍អីបើយើងចូលទៅឋានសួគ៌មិនបានហើយបងប្អូនគិតពិចារណាបើព្រះអង្គថាបងផ្លាស់ទៅទេចូលទៅឋានសួគ៌មិនបានដូច្នេះបំណងដែលយើងចង់ធ្វើធំទៅឋានសួគ៌បើយើងចូលឋានសួគ៌មិនបានតើមានប្រយោជន៍អ្វីដូច្នេះគោលធំសំនួរដែលចង់សួរព្រះត្រូវសួរថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យខ្ញុំបានចូលទៅក្នុងនគរព្រះនគរឋានសួគ៌របស់ព្រះអង្គមិនមែនរឿងធំរឿងតូចទេជាគំនិតរបស់មនុស្សដែលយើងចង់ធ្វើធំជាងគេបងប្អូនណាត្រូវចាំរឿងនេះបកកាយបងម្ដងតាដែលយើងពុំបានគិតឲ្យពិចារណាអ្នកណាដែលចង់ធ្វើធំបងប្អូនដឹងស្រាប់ហើយមែនទេអ្នកណាលូស៊ីហ្វឺមែនទេវាមានចិត្តបងមានចិត្តអំនួតគិតថាចង់ធ្វើធំជាងព្រះអាការយើងគិតចង់ធ្វើធំណាស់ឲ្យដូចម្ដេចប្រោះម្ចាស់ទម្លាក់ហើយបន្តពីយ៉ាងទៀតមកក្នុងលំហអាកាសលើលោកសព្វថ្ងៃនេះអត់បានទៅនៅរស់នៅឋានសួគ៌ជាមួយព្រះម្ចាស់ទៀតឡើយបងប្អូនជួយប្រយ័ត្នជួយប្រយ័ត្នអរិយចង់ចង់ខ្ពស់ជាងគេចង់ធំជាងគេបងប្អូនជួយប្រយ័ត្នលក្ខណៈដែលព្រះបានបង្រៀនផ្លាស់គំនិតឲ្យត្រឡប់ដូចជាកូនតូចនេះនេះខ្លាំងយល់ថាបើអញ្ចឹងយើងធ្វើដូចកូនក្មេងបងប្អូនហើយនេះជាគំនិតមួយដែលយើងយល់ផ្ទុយពីបំណងដែលព្រះចង់បង្ហាញព្រះម្ចាស់មិនមែនឲ្យមនុស្សធំត្រឡប់ទៅជាកូនក្មេងទេមិនមែនអញ្ចឹងទេព្រះម្ចាស់ចង់និយាយថាកុំឲ្យយើងប្រើគំនិតតម្រេះប្រាជ្ញាយើងចូលទៅចំពោះព្រះចូលយើងបន្តៀបខ្លួនចំពោះព្រះឲ្យយើងបន្តៀបខ្លួនចំពោះព្រះដាក់ចោលអាគំនិតរបស់យើងចោលចេញអាគំនិតយើងដែលយើងគិតថាយើងចេះជាព្រះបងឲ្យធ្វើចេះល្អជាងធ្វើចេះត្រូវជាងធ្វើចេះស្រួលជាងអាគំនិតទាំងអស់នោះឯងដែលយើងត្រូវទម្លាក់វាចេញពីព្រោះកូនក្មេងអត់មានគំនិតអីទេគឺវាស្ដាប់ស្ដាប់អ្នកដែលគ្រប់គ្រងវាវាស្ដាប់មកតាមស្ដាប់បងប្អូនស្ដាប់បងប្អូនពីព្រោះវានៅទូចវាអត់មានគំនិតអីដោះសម្រាប់ឲ្យវាចេះគិតពិចារណាច្រើនទេគឺវាស្ដាប់តាមអ្នកដែលគ្រប់គ្រងបងម្ចាស់ចង់ឲ្យយើងដូចគ្នាបើយើងចូលមករកព្រះកុំឲ្យប្រើគំនិតខ្លួនឯងបន្តៀបខ្លួនតាមព្រះបន្ទូលព្រះដែលព្រះបន្ទូលបានបើកសម្ដែងឲ្យបងព្រៀងសម្រាប់ជីវិតយើងវិញបងប្អូនមានជឿជំនះបើយើងប្រើគំនិតយើងប្រឆាំងជាមួយនឹងព្រះអង្គប្រើទស្សនៈរបស់យើងគិតថាធ្វើអញ្ចេះត្រូវបងឯងផ្សាយគុំព្រះអង្គម្ចាស់មកខែម្ដងបានហើយព្រះបន្ទូលព្រះនៅពេលព្រះអង្គឲ្យយើងផ្សាយគុំព្រះអង្គម្ចាស់រលសព្ទថាដែលកំចាត់បាននិយាយមួយខែជាបរិសុទ្ធតែបើយើងប្រើទស្សនៈរបស់យើងមិនឯងទេមួយខែម្ដងក៏បានដែរអ្នកខ្លះរហូតដល់មួយឆ្នាំម្ដងក៏បានដែរបងប្អូនបងប្អូនយើងប្រើទស្សនៈរបស់យើងដែលផ្ទុយពីព្រះហត្ថីពីព្រះបន្ទូលដែលបានបើកសំដែងឡើងចាំឲ្យបានព្រះម្ចាស់ឲ្យយើងផ្លាស់គំនិតដូចជាកូនតូចនោះកុំឲ្យមានគំនិតគិតអីតាមគំនិតអំពើចិត្តយើងដែលចំណេះលោកីបានផ្ដំមកដល់យើងបើយើងរត់ទៅរកព្រះគឺយើងចុះចូលតាមព្រះបន្ទូលព្រះស្ដាប់តាមហើយធ្វើតាមព្រះបន្ទូលព្រះវិញដើម្បីយើងមានន័យសម្រាប់ជីវិតជំនឿដែលយើងរស់ជាមួយនឹងព្រះអង្គហើយព្រះម្ចាស់ទ្រង់ឆ្លើយថាដូច្នេះអ្នកណាដែលបន្ទាបខ្លួនឲ្យដូចជាកូនតូចនេះអ្នកនោះឈ្មោះថានឹងបានធំជាងគេក្នុងនគរឋានសួគ៌ហើយបងប្អូនហើយអ្នកណាដែលធំជាងគេក្នុងឋានសួគ៌មានជាអ្នកដែលធ្វើការល្អនៅចិត្តព្រះអង្គទេគឺអ្នកណា
អ្នកដែលបន្ទាបខ្លួនអ្នកដែលបន្ទាបចិត្តអ្នកដែលទទួលព្រះបន្ទូលគោរពហើយធ្វើតាមឯងដែលធំទៅក្នុងនគរឋានសួគ៌បងប្អូនចេះបន្ទាបចិត្តនេះព្រោះអាចិត្តនេះធំណាស់ធំឲ្យកាចសាហាវយងក្នុងជាមួយនឹងព្រះបន្ទូលរបស់ផងព្រះអង្គការដែលយើងកាចសាហាវយងក្នុងការដែលយើងបដិសេធពេលណាដែលយើងមិនអាចចូលទៅក្នុងនគរព្រះបានបើយើងចូលទៅក្នុងនគរព្រះបានយើងជាអ្នកធំហើយបងប្អូនធំហើយធំជាអ្នកណាធំជាអ្នកជាជាងអ្នកដែលបដិសេធព្រះបន្ទូលព្រះអ្នកដែលមើលងាយនាមព្រះអង្គអ្នកដែលរោគរឿងជាមួយនឹងព្រះបងប្អូនធំហើយបានចូលទៅក្នុងនគរព្រះកុំគិតថាឯងខ្ញុំលងងណាស់ខ្ញុំអត់ចេះទេខ្ញុំមិនចេះនឹងមើលអសោផងខ្ញុំគិតតែជឿស្រឡាញ់ព្រះអង្គខ្ញុំមើលទៅមិនបានស្អីទេគាត់បានចូលនគរព្រះបងប្អូនហើយបើបងប្អូនបានចូលនគរព្រះបងប្អូនជាអ្នកដែលធំសម្រាប់ព្រះអង្គដែលព្រះម្ចាស់យកប្រតិទុកដាក់ដល់ជីវិតយើងកុំឲ្យគិតវាតម្លៃខ្លួនយើងថាយើងលងងឲ្យតែបងប្អូនបន្តៀបចិត្តចំពោះព្រះធ្វើតាមព្រះបន្ទូលព្រះបងប្អូនជាអ្នកធំនៅក្នុងនគរព្រះនេះជាការមួយដែលព្រះម្ចាស់ចង់ឲ្យយើងយល់ពីគំនិតមនុស្សនៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះដែលយើងប្រើចំណេះប្រាជ្ញានៃលោកីដែលយើងបានរៀនសូត្រយើងគិតថាយើងចេះជាព្រះបន្ទូលព្រះអង្គយើងធ្វើចេះទៅប្រសើរជាងធ្វើចេះល្អជាងបងប្អូនអត់ឈ្នះព្រះបន្ទូលព្រះទេអត់ឈ្នះទេមានតែព្រះបន្ទូលព្រះទេដែលព្រះម្ចាស់លើកតម្កើងចំណេះមនុស្សព្រះម្ចាស់អត់លើកតម្កើងទេតែព្រះបានលើកតម្កើងព្រះបន្ទូលព្រះម្ចាស់លើកជាជាងនាមរបស់ផងព្រះម្ចាស់ដែលព្រះបន្ទូលបានបើកសម្ដែងឡើងព្រោះអីព្រោះព្រះបន្ទូលនេះដែលជួយឲ្យយើងមានជ័យជំនះគ្រប់សពទាំងអស់អ្នកដែលចោះចូលជាមួយព្រះបន្ទូលដាក់ទស្សនៈខ្លួនឯងចោលចេញអត់យកមកប្រឡូកជាមួយព្រះបន្ទូលព្រះទេគឺយើងធ្វើតាមព្រះបន្ទូលនៃព្រះនោះមានជោគជ័យនៅក្នុងដំណើរជីវិតចំពោះព្រះគឺការដែលយើងចោះចូលភាសាខ្មែរមានគេបាននិយាយថាកុំចេះចេះព្រះតាមបងប្អូនដែរពាក្យនេះមួយដែលយើងមិនសូវប្រើប៉ុន្តែថ្ងៃនេះខ្ញុំប្រើដើម្បីបងប្អូនយើងមានការខ្មាស់អៀនខ្លួនឯងផងភាសាយើងចេះតែគិតថាយើងចេះមែនទេពេលណាដែលយើងបានចំណេះតូរៀនសូត្រក្នុងសាលាយើងគិតថាយើងចេះណាមែនទេយើងចង់កែយើងចង់បន្ថែមយើងចង់ដកយើងចង់បន្ថយចឹងហើយបានថាកុំឲ្យចេះចេះព្រះបើកណាចេះជាព្រះយើងចូលទៅក្នុងសេចក្តីអីអំនួតតែកណាយើងចូលក្នុងអំនួតដូចអីដូចលូស៊ីហ្វឺលូស៊ីហ្វឺឯដូចណាព្រះម្ចាស់បោះទម្លាក់អត់ឲ្យមានសិទ្ធិនៅក្នុងនគរព្រះបងប្អូនហើយបើចង់ចូលនគរព្រះបងប្អូនត្រូវតែបន្ទាបចិត្តបន្ទាបខ្លួនសម្រាប់ព្រះអង្គដើម្បីព្រះម្ចាស់បានលើកយើងវិញកុំឲ្យលើកខ្លួនឯងតែកណាយើងលើកខ្លួនឯងត្រូវធ្លាក់សាតានក៏អស់ងារពីឋានសួគ៌ដោយព្រោះអីដោយព្រោះវាលើតម្កើងខ្លួននេះវាថាវាចេះជាព្រះដូចតែគំនិតមនុស្សកុំឲ្យធ្លាក់ទៅដល់លក្ខណៈនោះយើងត្រូវចាំថាព្រះតែងតែអត់ទោសដល់មនុស្សជាបរិបូរណ៍ព្រះអង្គអត់ទោសហើយអត់ទោសទៀតសាតានធ្វើខុសតែម្ដងព្រះអង្គទម្លាក់បងប្អូនបងប្អូនគិតមើលអត់មានឆេនទេអង្គទម្លាក់វាចេះតែមនុស្សខំដួលហើយងើបមកវិញដួលទៀតព្រះអង្គនៅតែលើកព្រះអង្គទុកឲ្យយើងមានការផ្លាស់ប្រែនេះជាច្រើនលើកច្រើនគ្រាប៉ុន្តែបើយើងច្រើនលើកច្រើនគ្រាយើងគួរតែធុញទ្រាន់បងប្អូនហើយកុំឲ្យយើងមកទៅកន្លែងនោះវាញយពេក
យើងកែប្រែឡើងដើម្បីអីបើយើងនិយាយនៅក្នុងការដែលយើងញ៉ាំអាហារយើងត្រូវតែតមខ្លះទៅបើយើងដឹងថាអាហារនោះធ្វើទុកយើងហើយយើងជៀសវាងទៅបងប្អូនណាចាស់យើងតមមែនទេយើងត្រូវរៀនតមដូចនេះនៅក្នុងជីវិតដែលយើងដើរជាមួយនឹងព្រះអង្គដូចគ្នាដែរពេលព្រះអង្គប្រជាអត់ទោសហើយបងប្អូនហើយតមទៅកាលនោះក៏បើមានមកទៀតក៏បើញយពេលដូចនេះយើងត្រូវតែរៀនដកចេញពីអ្វីដែលព្រះអង្គប្រជាទុំអត់ទោសហើយក៏បើអង្គដែលព្រះអង្គអត់ទោសហើយដែរអត់ដែរយកតែព្រះអង្គទុញទ្រាំព្រះអង្គលែងអត់ទោសហើយបងប្អូនអ្នកដូចនេះយើងដាច់ពីព្រះអង្គក៏បើព្រះអង្គម្ចាស់ទុញទ្រាំពីការដែលយើងធ្វើជារដែលដែរឥតមានន័យសម្រាប់ជីវិតពីព្រោះបើយើងអត់ផ្លាស់ប្រែទេគឺឋានសួគ៌គ្មានន័យសម្រាប់ជីវិតយើងទេភាគច្រើនមនុស្សគិតងាយណាស់រឿងឋានសួគ៌ឲ្យតែល្អខាងសាសនាបង្រៀនឲ្យយើងធ្វើល្អបានហើយឋានសួគ៌ស្រួលមែនទេបងប្អូនហើយចាំទៅយើងរបាក់ផ្នត់អាគំនិតយើងវាបាក់ផ្នត់នៅក្នុងអាសភាពល្អដែលយើងមាននោះប៉ុន្តែយើងអត់គិតពីការផ្លាស់ប្រែនគរឋានសួគ៌គឺជាការផ្លាស់ប្រែមិនល្អទេការដែលបងប្អូនផ្លាស់ប្រែចោះចូលបន្ទាបជាមួយនឹងព្រះបន្ទូលព្រះលើកំកើងមានព្រះស្គាល់ព្រះដែលបង្កើតខ្លួនមកនោះហើយជានគរឋានសួគ៌របស់បងប្អូនមិនមានជាសេចក្តីល្អដែលយើងធ្វើនោះទេសេចក្តីល្អនោះកើតមកពីការដែលយើងជឿព្រះតែកណាបងប្អូនជឿព្រះហើយបងប្អូនធ្វើការល្អហើយពីព្រោះព្រះយើងជាព្រះដែលល្អហើយបរិសុទ្ធមិនមែនជាព្រះដែលនាំសេចក្តីបន្ទុកដល់ជីវិតមនុស្សទេព្រះដែលជួយដោះស្រាយបន្ទុកដោះស្រាយបញ្ហាឲ្យជីវិតយើងបានអំណររីករាយនៅក្នុងជីវិតរបស់យើងនៅក្នុងលោកីនេះដូច្នេះសេចក្តីល្អបងប្អូនកុំភ័យបងប្អូនមានព្រះគោរពព្រះធ្វើតាមព្រះបន្ទូលព្រះសេចក្តីល្អនឹងរត់មករកបងប្អូនបងប្អូនមានប្របាស្វ័យរកសេចក្តីល្អទេសេចក្តីល្អរត់មករកបងប្អូនពីព្រះព្រះនៃយើងទ្រង់ប្រទានសេចក្តីល្អដល់អ្នកទ្រង់ប្រទានសេចក្តីល្អរួមពេលព្រឹកដែលបងប្អូននិយាយទៅរកព្រះម្ចាស់ព្រះម្ចាស់ទ្រង់សុខហេតុអីឲ្យយើងជួបនូវភាពដែលល្អប្រសើរនៅក្នុងជីវិតមានន័យថាមកគោឋានសួគ៌គឺត្រូវការព្រះកណ្ដាលបងប្អូនអត់មានព្រះកុំសង្ឃឹមរឿងឋានសួគ៌បើយើងមានបំណងថាយើងចង់ចូលឋានសួគ៌ចង់ទៅនៅឋានសួគ៌បងប្អូនត្រូវការព្រះត្រូវការរកនាមព្រះដែលជាម្ចាស់នៃឋានសួគ៌ទើបយើងអាចមានសិទ្ធិចូលទៅបានពីព្រោះឋានសួគ៌មានម្ចាស់មិនមែនជាកន្លែងសាធារណៈទេបងប្អូនឋានសួគ៌មិនមែនកន្លែងសាធារណៈទេកន្លែងព្រះដែលព្រះបានបង្កើតជាកន្លែងមួយដ៏ល្អវិសេសវិសុទ្ធដែលព្រះម្ចាស់គ្រប់គ្រងទួតត្រាមានបំលាំងរបស់ផងព្រះអង្គចង់ចូលកន្លែងនេះទើបតែស្គាល់ព្រះអង្គទោះតែតរោព្រះអង្គគ្រប់កលខ្លាយផងព្រះអង្គឲ្យព្រះម្ចាស់ទទួលដូច្នេះរឿងយើងឯងមួយប្រដែលយើងរត់មករកព្រះគឺអង្វរឲ្យព្រះទទួលជីវិតរបស់យើងពលឹងវិញ្ញាណយើងដើម្បីយើងមានសិទ្ធិចូលទៅក្នុងនគរព្រះដើម្បីឱកាសនោះបានសម្រេចយើងត្រូវធ្វើដូចនេះត្រឡប់ដូចជាកូនទូចដែលព្រះម្ចាស់យកក្មេងទូចមួយមកដាក់នៅក្នុងកណ្ដាលចំណោមពួកសិស្សបងប្អូនឯងក្មេងទូចយ៉ាងដូចម្ដេចទុកចាស់ស្ដាប់បង្គាប់ធ្វើតាមនេះហើយដែលព្រះម្ចាស់ចង់ឲ្យយើងបន្ទាបចិត្តពីព្រោះចិត្តនេះពិបាកនឹងបន្ទាបណាស់បើធ្វើឲ្យប៉ោងលឿនទេបងប្អូនមែនទេចិត្តយើងក៏បំប៉ោងវាលឿនណាស់
តែបើធ្វើឲ្យទៀតគឺពិបាកមែនទេពិបាកណាស់ចាំហើយបានជាព្រះអង្គម្ចាស់ថាមានតែព្រះអង្គទេដែលទ្រង់ជាម្ចាស់នៃចិត្តដែលព្រះអង្គចាស់ធ្វើឲ្យចិត្តនេះបានទៀតបានត្រូវតែរត់ទៅរកព្រះដើម្បីឲ្យព្រះបានទៀតចិត្តរបស់យើងបានបើមិនចឹងទេគឺវាចេះតែបោករាល់ថ្ងៃអត់ព្រឿនឯងក៏បោកដែរចិត្តរបស់យើងចេះតែបោកតែរហូតបងប្អូនអត់ចង់ទៀតទេចង់តែពោះរហូតដល់កើតរហូតចឹងហើយបានថាបើយើងមានព្រះអ្នកដែលជឿព្រះគឺជាអ្នកដែលបន្ទាបអ្នកដែលបន្ទាបចិត្តអត់ធ្មត់អ្នកដែលតស៊ូនៅក្នុងសេចក្តីពិតដែលដំណឹងល្អព្រះបានបើផងដែរតើអ្វីបញ្ជាក់ពីសេចក្តីបន្ទាបចិត្តឲ្យខ្ញុំបានយល់ថែមទៀតបងប្អូនមើលកំពីជាមួយខ្ញុំរៀនជាមួយគ្នាថ្ងៃនេះដែលយើងពុំបានចាប់អារម្មណ៍ទំនុកដំណការជំពូក131ខ2បងប្អូនកត់ទុកខកំពីនេះហើយកន្ទេញឲ្យចាំបងប្អូននឹងមានជ័យជំនះក្នុងការដែលយើងចូលទៅរកព្រះទំនុកដំណការ131យើងរៀនជាមួយគ្នាទំព័រ833ខ្ញុំបានជូនទូលបង្គំបានរំងាប់ហើយប្រលូងប្រលឹងទូលបង្គំជាស្រេចដូចជាក្មេងដែលម្ដាយបានផ្ដាច់ដោះឲ្យគឺដូចជាក្មេងដែលលេងដោះនៅជាមួយនឹងម្ដាយអើប្រលឹងនៅក្នុងខ្លួនទូលបង្គំប្រៀបដូចជាកូនដែលលេងដោះហើយបងប្អូនយល់ទេព្រះបន្ទូលជាការព្រះអង្គចាំងយាច្រើនតែការប្រៀបធៀបមកបងប្អូនពិបាកពិបាកនឹងចាស់បើយើងគ្មានការចិញ្ចឹមគិតឲ្យត្រេះរិះពិចារណាបងយករូបភាពមកទៀតបើដើម្បីបង្រៀនយើងក្មេងដែលប្រដៃដោះបើយើងនិយាយដល់ក្មេងដែលមកដែរបានប្រដៃដោះតែយ៉ាងដូចម្ដេចយើងមើលពីរូបភាពជាមកពីបាយបញ្ញោមបងប្អូនយល់ក្មេងដែលម្ដាយផ្ដាច់ដោះគឺក្មេងយ៉ាងដូចម្ដេចដែលនៅភាពទូចគឺស្រឡាញ់ម្ដាយណាស់មែនទេបងប្អូនស្រឡាញ់ម្ដាយមែនទេគឺរត់ទៅរកម្ដាយទោះបីជាម្ដាយមិនអោយបៅដោះយ៉ាងណាក៏ដោយមែនទេសុខចិត្តយំក្រាញលោកនាលនៅជាមួយនឹងម្ដាយអើយតែម្ដាយបាន3ពោអោបនៅក្បែរដើមទ្រូងទោះបីជាមិនបានបោដោះម្ដាយក៏ដោយគឺមានចិត្តមួយដែលមានភាពកក់ក្ដៅពីម្ដាយចង់នៅជិតម្ដាយយ៉ាងក្រៃលែងពីព្រោះជាភាពកក់ក្ដៅដែលម្ដាយបានផ្ដល់ឲ្យសុខចិត្តយំហោទឹកភ្នែកស្រេកឃ្លានយ៉ាងណាក្ដីអោយតែម្ដាយបាន3ត្រកងនេះជាការមួយដែលយើងគិតចំពោះក្មេងដែលដាច់ដោះបងប្អូនឯងឃ្លានណាស់មែនទេតែម្ដាយផ្ដាច់ដោះកូនគឺកូននោះឃ្លានណាស់ចង់បោដោះម្ដាយសូមសេចក្ដីមេត្តាពីម្ដាយធ្វើយ៉ាងណាឲ្យម្ដាយបាន3ប្រកបឲ្យបាននៅចិត្តម្ដាយស្រីយំរត់ទៅរកម្ដាយដល់សេចក្ដីស្រីឃ្លានទោះបីជាឃ្លានដល់កម្រិតណាក៏ដោយស៊ូទ្រាំសុខចិត្តស្លាប់នៅជាមួយនឹងម្ដាយនេះកូនបាក់បោះបងប្អូនការចូលនគរឋានសួគ៌គឺដូចគ្នាការចូលនគរឋានសួគ៌ដូចគ្នាគឺបងប្អូនត្រូវតែស្រក់ទឹកភ្នែក
បងប្អូនស៊ូស្រក់ទឹកភ្នែកនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍ថ្ងៃនេះទ្រមទ្រគ្រប់យ៉ាងទោះបីជាមានការលំបាកយ៉ាងណាក៏ដោយគឺបងប្អូនសូមភាពកក់ក្តៅពីព្រះពីព្រះហោះព្រះអម្ចាស់សូមព្រះអម្ចាស់អើទូបង្គំសូមព្រះអម្ចាស់ចាប់ទូបង្គំសូមឲ្យទូបង្គំបាននៅក្រោមចំអេសឡាព្រះអង្គទោះបីជាសេចក្តីលំបាកដល់កម្រិតណាក៏ដោយទោះបីជាកូនអត់ឃ្លានដល់កម្រិតណាក៏ដោយទោះបីជាកូនខ្វះខាតដល់កម្រិតណាក៏ដោយកូនស៊ូស្លាប់ជាមួយនឹងព្រះអង្គនេះហើយលោកគោថាសុបងប្អូនមិនធម្មតាទេបងប្អូនយល់ពីក្មេងដែលមកអាចដាច់ដោះបងប្អូនស្រឡាញ់នគរព្រះបងប្អូនតស៊ូគ្រប់យ៉ាងបងប្អូនតែគេមើលងាយយើងដល់កម្រិតគេប្រមាថយើងដល់កម្រិតគេថាយើងសត្វជីអ្នកវងវែងគេចោទប្រកាន់យើងថាយើងភ្លេចទំនៀមទម្លាប់របស់យើងតែគេអត់យល់ពីសេចក្តីពិតនៃនគរព្រះឡើយបងប្អូនណាយើងមើលក្មេងដែលបោដោះតែម្ដាយបដាច់ទោះបីជាអ្នកចិត្តខាងនេះចាក់អូសទីនេះមានណាគឺវាក្រែងនោះនេះរត់មករកម្ដាយវាទោះបីវាមិនបានទៅដល់ម្ដាយក៏ដោយគឺវាក្រែងនោះនេះរត់មករកម្ដាយឲ្យម្ដាយបានអោបីប្រកបដល់វាដូចវាមានភាពកក់ក្ដៅបងប្អូនណាយើងចូលនគរព្រះដូចគ្នាដែរបងប្អូនស៊ូស្រក់ទឹកភ្នែកគេមើលងាយគេប្រមាថដល់បងប្អូនបងប្អូនរត់ចូលទៅរកព្រះប្រាំម្ចាស់សូមឲ្យព្រះម្ចាស់ក្ដៅសូមឲ្យព្រះម្ចាស់ពិតបានការពារនេះហើយជាសេចក្តីពិតដែលព្រះបន្ទូលព្រះបានបើកសម្ដែងយករូបភាពពីការចូលនគរព្រះពីការដែលយើងចង់បានសេចក្តីដែលប្រសើរសម្រាប់សេចក្តីជំនឿដែលយើងមានជាមួយនឹងព្រះអង្គព្រះបន្ទូលជ្រៅណាស់បងប្អូនណាបើយើងអត់ពិចារណាយើងគិតថាជារឿងធម្មតាព្រះបន្ទូលព្រះម្ចាស់លើកត្រង់កន្លែងម្ដាយដែលដាច់ដោះកូននេះគឺធម្មណាស់ចំពោះកូនជាមួយនឹងម្ដាយម្ដាយស្រឡាញ់ណាស់ម្ដាយស្ទើរតែបងប្អូនហើយស្ទើរតែក្រុមគ្រាអស់ពីដួងចិត្តដែលពេលឃើញកូនដែលយំប៉ុន្តែនេះជាប្រយោជន៍សម្រាប់កូនឃើញថាការដែលម្ដាយដោះនោះវាជាប្រយោជន៍មួយសម្រាប់កូនដើម្បីកូននោះបានធំឡើងចេះទទួលទានអាហារកុំឲ្យពឹងតែទឹកដោះនោះពីព្រោះអាហារជួយឲ្យមានកម្លាំងប្រសើរជាងទឹកដោះដូច្នេះម្ដាយគ្រប់គ្រាចំការម្ដាយខ្លះសុខចិត្តយំជាមួយកូនហើយចំការខ្លះក៏សុខចិត្តឲ្យកូនបៅបន្តមួយទៀតទៀតក៏មានដែរមែនទេឲ្យកូនបានបៅហើយចាក់ដើមបណ្ដាច់ដោះកូនបន្តទៅទៀតដោយព្រះដោយព្រះសេចក្តីមេត្តាព្រះព្រះម្ចាស់ទ្រង់មេត្តាលើកពីម្ដាយលើកពីម្ដាយបងប្អូនហើយពេលបងប្អូនរត់ទៅរកព្រះម្ចាស់ព្រះម្ចាស់មេត្តារបស់ខ្លួនយ៉ាងក្រៃលែងព្រះម្ចាស់ជួយបងប្អូនសុខគ្រប់ទាំងអស់បងប្អូនមានកម្លាំងណាស់នៅក្នុងសេចក្តីជំនឿព្រះម្ចាស់មិនចង់ឲ្យឃើញអ្នកណាដែលជឿព្រះម្ចាស់ដួលទេព្រះម្ចាស់លើកបីត្រកងដល់បងប្អូនប៉ុន្តែបងប្អូនកុំឲ្យរត់ចេញពីព្រះអង្គក្មេងទូចដែលស្រឡាញ់ម្ដាយសុខចិត្តបបលរត់ទៅរកម្ដាយទោះបីជាបងប្អូនមានមាចាស់អូសទាញចេញប្រឆោតទៅយ៉ាងណាក៏ដោយបានតែមកភ្លេទេរត់មករកម្ដាយវិញហើយទោះបីម្ដាយមិនអោយបើក៏ដោយរត់មករកម្ដាយវិញបងប្អូនហើយយើងរត់មករកគ្នាដូចគ្នាទោះបីជាខ្ញុំមិនបានអ្វីក៏ដោយខ្ញុំត្រូវតែមករកគ្នាដើម្បីជាប្រយោជន៍សេចក្តីពិតសម្រាប់ជីវិតរបស់ផងខ្ញុំនគរព្រះនគរព្រះធំជាជាងចំណាយអាហារដែលយើងត្រូវទទួលនៅលើលោកីយ៍បើយើងនៅក្នុងព្រះហោះព្រះបងប្អូនមានជ័យជំនះក្នុងការបងប្អូនលះបង់អ្វីទាំងអស់សម្រាប់ភាពពិតដែលយើងបានព្រោះនៅជាមួយនឹងព្រះម្ចាស់គឺពិសេសបំផុតព្រះបន្ទូល
បានប្រាប់ឲ្យយើងទាំងអស់គ្នាគឺថារងងាប់ព្រះបន្ទូលបាននិយាយថាជំនឿពាក្យដើម្បីកុំឲ្យខុសទូបង្គំបានរងងាប់ហើយប្រលួងប្រលឹងទូបង្គំជាស្រេចបងប្អូនហើយបងប្អូនសម្រាប់ចិត្តថាមករកព្រះត្រូវប្រាប់ប្រលឹងវិញ្ញាណយើងឲ្យរួចជាស្រេចលួងលោមប្រលឹងយើងឲ្យចុះចូលជាមួយនឹងព្រះត្រាប់ចិត្តយើងចិត្តឲ្យត្រូវបន្ទាបបើឯងមិនបន្ទាបទេណាវាងាប់ដល់ប្រលឹងងាប់ដល់ងាប់ដល់វិញ្ញាណហើយដូច្នេះបងប្អូនហើយយើងត្រូវប្រាប់ចិត្តយើងឲ្យបន្ទាបចំពោះព្រះចឹងហើយបានជាសាវកពលគាត់បាននិយាយនៅក្នុងឧបទីក្រេនទូទី1ទី14ខ20បានប្រាប់ឲ្យយើងដឹងថាបំណងអាក្រក់នោះចូលឲ្យនៅជាកូនងែកចុះការដែលយើងរត់មករកព្រះបងប្អូនហើយសេចក្តីអាក្រក់ដែលយើងមានទាំងប្រមាណកុំឲ្យមានលះបង់ឲ្យអស់កុំឲ្យទុកវាឲ្យដូចកូនងែកចឹងគេថានៅល្អស្អាតកុំឲ្យគិតពីអារឿងអាក្រក់អ្វីដែលជាអាក្រក់យើងបោះបង់ចោលទាំងអស់ហើយគម្ពីរពេលត្រូវទីមួយទីពុះពីខពីបានកម្លាចិត្តយើងឲ្យយើងសង្វាតរោគទឹកដោះសុខខាងឯវិញ្ញាណបានស្ដេចថាដូចម្ដេចឲ្យបងប្អូនរត់មករោគព្រះបន្ទូលព្រះដើម្បីចិញ្ចឹមព្រលឹងវិញ្ញាណយើងឲ្យបានធំធាត់ចម្រើនឡើងប្រយោជន៍អីប្រយោជន៍ឲ្យយើងបានសង្គ្រោះការដែលខ្ញុំមករោគព្រះគឺគោលធំគឺជាសេចក្ដីសង្គ្រោះបើខ្ញុំបានទទួលសេចក្ដីសង្គ្រោះគឺខ្ញុំបានចូលក្នុងនគរព្រះបើខ្ញុំបានជួបក្នុងនគរព្រះគឺខ្ញុំជាអ្នកធំនៅក្នុងនគរព្រះបងប្អូនណាបងប្អូនកុំឲ្យប៉ងរឿងធំសួរព្រះតាតាធ្វើយ៉ាងណាឲ្យខ្ញុំអាចចូលនគរព្រះបាននេះជាសំណួរដែលយើងត្រូវសួរចំពោះព្រះការមួយដែលជាជំនួយយើងនៅថ្ងៃនេះដើម្បីយើងដឹងថាបើយើងពិតជាអ្នកបន្ទាបខ្លួនចំពោះព្រះមែនគឺយើងមានសេចក្តីអានដល់អសូរយ៉ាងក្រៃលែងទៅដល់អ្នកដែលមិនទាន់ស្គាល់អ្នកដែលមិនទាន់ឮដំណឹងល្អរបស់ផងព្រះបងប្អូនអានគេណាមែនទេដែលបងប្អូនបានទទួលឃើញសេចក្តីពិតសម្រាប់ជីវិតគឺយើងខ្លោចផ្សាណាស់ដល់អ្នកដែលគ្នាអត់យល់អ្នកដែលបដិសេធមិនដូចពីមុនទេពីមុនបងប្អូនឃើញអ្នកដែលមិនជឿបងប្អូនខឹងក្តៅក្រហាយមិនគេមិនជឿបើតែឥឡូវបងប្អូនមានចិត្តមេត្តាវិញដោយព្រោះបងប្អូនយល់ព្រះបន្ទូលព្រះចាំឲ្យបានជាព្រះអង្គម្ចាស់មេត្តាដល់យើងនេះវាបើយើងនិយាយទៅថាវាហួសកម្រិតទៅទៀតមិនត្រឹមកម្រិតទេគឺវាក្រំកម្រិតទៅទៀតដែលព្រះអង្គម្ចាស់អត់ទោសដល់មនុស្សនេះដោយឃើញមនុស្សយើងវាហួសហេតុពេកព្រះអង្គម្ចាស់និយាយទុកពេលឲ្យយើងនេះវាដល់កម្រិតហើយបងប្អូនហើយកុំឲ្យវាហួសចាំឲ្យបានស្ដីថាបើយើងបានស្គាល់ព្រះហើយចូលយើងជួយទៅដល់អ្នកដទៃថែមទៀតដើម្បីឲ្យអ្នកនោះបានជួបនូវសេចក្តីពិតដូចជាយើងផងដែរថ្ងៃនេះព្រះបន្ទូលដូចជាងាយណាស់ឲ្យយើងធ្វើដូចក្មេងតូចប៉ុន្តែការដូចក្មេងតូចនេះជាការពិបាកចំពោះចិត្តមនុស្សដូច្នេះបើយើងអាចធ្វើឲ្យចិត្តយើងអាចប្រឡងលួងចិត្តយើងបានបងប្អូនមានជ័យជំនះត្រូវចូលទៅរកព្រះដែលព្រះអង្គម្ចាស់ទ្រង់ជាម្ចាស់នៃចិត្តតែកណ្ណាចិត្តបងប្អូនទៀបជាមួយនឹងព្រះអង្គហើយអ្វីទាំងអស់បងប្អូននឹងមានជោគជ័យនៅក្នុងដំណើរជីវិតពីព្រោះអ្វីទាំងអស់គឺនៅក្នុងព្រះហស្តរបស់ព្រះអង្គសូមព្រះម្ចាស់ប្រទានពរ